រីត្រីសួស្តីបាទអាត្មាសំលំអនកាយជំរាបសួរគោរពពុកម៉ែបងប្អូនពីចម្ងាយគឺថាក្នុងរីត្រីនេះខ្យល់ខ្លាំងមែនតើប៉ុន្តែអត់អីទេនិយាយបានដោយសារចំណងជើងគឺដើមឪពុកខ្ញុំបងប្អូនកុំច្រឡំគឺខ្ញុំចង់សរសេរដើមឈើក៏ប៉ុន្តែខ្ជិលឲ្យវាវែងពេកហ៎ចឹងខ្ញុំដាក់ថាដើមទៅដើមឪពុកខ្ញុំរឿងនេះគឺតាក់ទិននឹងរឿងព្រេងទេដោយអ្វីដែលបងប្អូនបានឃើញនៅក្នុងរូបភាពស្រាប់គឺមានដើមឈើមួយធំមែនតែនបងប្អូនណាធំមែនតែនហើយមានមនុស្សស្រីកំពុងតែឈរនៅពីមុខដើមឈើហ្នឹងរឿងហ្នឹងគេដំណាលអញ្ចេះគេដំណាលថាការព្រេងនាយហ្នឹងមានបរោះក្រមុំពីរនាក់ហ្នឹងគាត់ស្រឡាញ់គ្នាដោយសារនាងជាមនុស្សស្រីនោះគឺជាកូនដែលជាអ្នកមានមុខមាត់ហើយបរោះដែលស្រឡាញ់នោះគឺជាកូនអ្នកកសិករក្រីក្រអ្នករស់នៅក្នុងព្រៃតោកយ៉ាអញ្ចឹងទៅប៉ុន្តែរូបសម្បត្តិគាត់បានពេលនោះគឺត្រូវបានការរើសអើងពីខាងស្រីហើយត្រូវបានស្នេហារបស់គាត់នោះគឺត្រូវបានមានចំនួនយ៉ាងខ្លាំងរវាងភាគីខាងស្រីក៏ប៉ុន្តែបងប្អូនត្រូវដឹងថាមនុស្សប្រុសស្រីកាលណាស្រឡាញ់គ្នាដំបូងបើទោះជាមានឥទ្ធិពលឪពុកម្ដាយគៀបសង្កត់យ៉ាងណាក៏អត់បានដែរគឺត្រូវតែជំនះដើម្បីសេចក្តីស្រឡាញ់ហ្នឹងគឺធំធេងមែនតើលះបង់ម៉ែឪចោលអញ្ចឹងក៏រត់ទៅតាមបរោះនោះហើយបរោះនោះទៀតសោតក៏ត្រូវរត់ចេញពីផ្ទះដែរព្រោះអីខាងស្រីនោះគឺគេជាអ្នកដែលមានមុខមាត់នៅក្នុងសង្គមគេនឹងតាមសម្លាប់បរោះនោះគេអត់ឲ្យកូនស្រីរបស់គេមកប្រឡាក់ប្រឡូកទេអញ្ចឹងរឿងនេះជារឿងបរទេសទេបងប្អូនមិនមែនជារឿងខ្មែរយើងទេដែលខ្ញុំអានព្រេងនិទានហ្នឹងពេលហ្នឹងអ្នកទាំងពីរហ្នឹងក៏បានសម្រេចចិត្តទៅរស់នៅក្នុងព្រៃជ្រៅមួយហើយនាងដែលជាសង្សារជាគូកំណាញ់ចិត្តហ្នឹងខ្លាយទៅជាប្រពន្ធរបស់បរោះនោះគឺគាត់អត់ចេះធ្វើអីទេគឺក្រៅអំពីការរស់នៅជាមួយនឹងឪពុកម្ដាយគឺមានគេទំនុកបំរុងតែដោយឡែកបរោះដែលជាអ្នកកំសត់នោះគឺគាត់ចេះតាំងពីតូចដូចជាការកាប់អុសការរកសត្វការរមហូបចំណីចំណុកអញ្ចឹងទៅផ្លែឈើអញ្ចឹងទៅអញ្ចឹងភាពប៉ិនប្រសពផុនគាត់ហ្នឹងគឺគាត់អាចចិញ្ចឹមនាងដែលជាប្រពន្ធរត់តាមគាត់បានដោយស្រួលពីព្រោះគាត់បានប្រើគំនិតនិងការច្នៃប្រឌិតរបស់គាត់បានធ្វើខ្ទមផ្ទះមួយដើម្បីរស់នៅកិច្ចពីការតាមសម្លាប់របស់ឪពុកនាងអញ្ចឹងបងប្អូនគិតមើលការរស់នៅរបស់ពួកគាត់គឺថាកំសត់ណាស់គឺមានតែសំឡេងសត្វយំរំពងពេញតែព្រៃទេគ្មានភ្លើងអគ្គិសនីអីទេគឺពេលយប់ឡើងបើខែភ្លឺអីយើងឃើញតែពន្លឺរបស់លោកខែទៅហើយបើខែងងឹតយើងមើលឃើញតែតារាទេនៅលើមេឃគឺពួកផ្កាយណាគឺថ្ងៃរះឡើងទៅក៏យើងឃើញពន្លឺទៅយប់ឡើងអត់មានអីឡំទេគឺមានតែភ្លើងចន្លោះអញ្ចឹងយូរទៅបងប្អូនហើយគឺសុខភាពគឺមិនសូវជាអំណោយផលទេហើយពីអ្នកប្តីប្រពន្ធថ្មីថ្មោងនោះក៏មានកូនស្រីមួយកូនស្រីនោះក៏នៅតូចល្មមអញ្ចឹងការដែលគាត់មានកូនស្រីមួយនឹងគឺអត់មានពេទ្យឆ្មបទេគឺខាងបរោះគឺគាត់ជាអ្នកបង្កើតផងហើយខាងស្ត្រីនោះគាត់អាចជួយខ្លួនឯងបានផងពីព្រោះដោយសារគាត់ជាកូនអ្នកមាននៅក្នុងក្រុងអញ្ចឹងក៏រៀនពេទ្យបានច្រើនអញ្ចឹងគាត់អាចចិញ្ចឹមកូនរបៀបបែបមនុស្សព្រៃបងប្អូនណាហើយបរោះដែលជាឪពុកនោះក៏បានបំពេញតួនាទីជាប្តីដ៏ល្អរកថ្នាំសង្កូវបុរាណមានឈើមានអីអញ្ចឹងទៅក៏ឲ្យទៅខាងប្រពន្ធហើយក៏រកទៅខាងឪពុកដើម្បីមានស្រាមានអីនេះនោះទៅដើម្បីគេហៅថាការពារទាស់ណាអញ្ចឹងពួកគាត់ទាំងពីរនឹងស្រឡាញ់គ្នាមែនតើគាត់ចិញ្ចឹមកូននោះបានយ៉ាងធំចំទង់ក្រោយមកក៏
ឪពុកហ្នឹងធ្លាក់ខ្លួនឈឺជាទម្ងន់ដោយសារបងប្អូនគិតមើលយើងនៅក្នុងព្រៃនៅពេលថ្ងៃគឺព្រៃឈើគឺបញ្ចេញអុកស៊ីហ្សែនឲ្យយើងស្រូបយកអុកស៊ីហ្សែនបានយ៉ាងល្អតែនៅពេលយប់បងប្អូនកុំគិតណាព្រៃឈើគឺបញ្ចេញជាតិពុលវិញក្រោយពេលដែលបញ្ចេញអុកស៊ីហ្សែននៅពេលថ្ងៃតែពេលយប់ឡើងគឺយើងដេកក្រោមដើមឈើអត់ល្អទេព្រោះដើមឈើគឺបញ្ចេញគេហៅថាជាតិពុលមួយយ៉ាងអាចធ្វើឲ្យយើងគ្រុនចាញ់បានអញ្ចឹងបរោះដែលជាប្តីផងជាឪពុកផងហ្នឹងគាត់ហ្នឹងជាអ្នកដើររកសัตว์ព្រៃទាំងយប់ទាំងថ្ងៃដើម្បីមកចិញ្ចឹមកូនចិញ្ចឹមប្រពន្ធមួយហ្នឹងគឺគាត់អត់សូវចូលក្រុងទេដោយសារខ្លាចមានការកាប់សម្លាប់អញ្ចឹងគាត់បារម្ភពីកូនគាត់ណាបើទោះជាគាត់ឈឺអត់សូវមានថ្នាំសង្កូវយ៉ាងណាក៏គាត់ប្រើឫសឈើដើម្បីធ្វើជាថ្នាំផុនគាត់ណាហើយឱសថបើកម្លាំងរបស់គាត់គឺអត់មានអីក្រៅអំពីទឹកឃ្មុំទេទឹកឃ្មុំព្រៃហើយនឹងទឹកក្រូចឆ្មាអាហ្នឹងគឺវាមានតាំងពីសម័យហ្នឹងហ្មងពេលហ្នឹងគឺបើទោះជាយ៉ាងណាគាត់ធ្លាក់ខ្លួនឈឺគឺគាត់បារម្ភខ្លាំងបំផុតគឺកូនស្រីគាត់បីជំទង់ហើយគាត់តែងតែផ្ដាំថាប្រសិនបើកាលណាគាត់ស្លាប់ទៅគឺឲ្យប្រពន្ធហ្នឹងមិនឲ្យនៅក្នុងព្រៃទេគឺត្រូវយកកូនស្រីហ្នឹងទៅជប់ឪពុកបើទោះជាយ៉ាងណាក៏ម្ដាយឪពុកខាងស្រីហ្នឹងក៏អនុគ្រោះដែរអានេះជាកំណត់ចុងក្រោយផុនគាត់ណាព្រោះអីគឺកំណត់ហ្នឹងគឺគាត់គិតត្រូវមែនតើបងប្អូនគឺគាត់មានគេហៅថាកំណត់យ៉ាងល្អនៅពេលដែលគាត់ធ្លាក់ខ្លួនឈឺដេកកំរើកមិនសូវបានទៅសៃតែសងគាត់អត់ស្រួលគឺគាត់ផ្ដាំប្រពន្ធហ្មងគាត់ថាកុំឲ្យពិបាកជាមួយគាត់ចូលអូនយកបងទៅទីតាំងមួយដែលបងចង់ដេកមានន័យថានៅទីតាំងកន្លែងហ្នឹងគឺជាដីដែលសម្បូរជីហើយគាត់អត់ព្រមទៅណាចេញពីដីហ្នឹងទេដោយសារគាត់ឆ្លាញ់ទីកន្លែងហ្នឹងពេកគាត់ថាកន្លែងនេះគឺកន្លែងដែលសម្បូរសត្វតែងតែចេញមកមានស្កាមានពស់មានអីចឹងទៅវាអាចធ្វើឲ្យជាពិសេសគឺសត្វបសាបក្សីច្រើនជាងសត្វពស់ដោយសារទីនេះវាអត់សូវមានគ្រោះថ្នាក់ដល់ប្រពន្ធទេព្រោះប្រពន្ធគឺជាមនុស្សទុនខ្សោយអញ្ចឹងគាត់សម្រាប់ស្លាប់នៅកន្លែងហ្នឹងតែម្ដងគាត់ថាគាត់សុំស្លាប់នៅកន្លែងនេះឯងជាថ្ងៃចុងក្រោយរបស់គាត់ពេលដែលគាត់ស្លាប់ទៅគឺគាត់បានតំពារុក្ខជាតិច្រើនហើយគាត់នឹងថាគាត់អនាគតទៅគាត់នឹងខ្លាចទៅជាដើមឈើមួយដ៏ធំនៅក្នុងទីតាំងទីកន្លែងដែលគាត់ស្លាប់ហ្នឹងអញ្ចឹងអត់ឲ្យមានស្អីទាំងអស់នៅពេលដែលគាត់ដេកស្លាប់ហ្នឹងគឺឲ្យគាត់ដេកស្លាប់នៅកន្លែងហ្នឹងចោះណាអ្វីគឺវាកើតឡើងដោយការគិតបងប្អូនគឺគាត់ជាមនុស្សដែលមានគំនិតល្អតែគាត់អត់ឲ្យប្រពន្ធរបស់គាត់នៅជាមួយគាត់ទេនៅពេលដែលគាត់ស្លាប់គឺប្រពន្ធនោះបានធ្វើតាមបណ្ដាំគាត់ក៏យកកូនស្រីហ្នឹងត្រឡប់ចូលក្រុងវិញហើយគាត់ក៏បានស្លាប់តែម្នាក់ឯងទីបំផុតពីមួយឆ្នាំទៅមួយឆ្នាំដោយសារការរលេះរលួយស្បែកសាច់ឈាមរបស់គាត់ហ្នឹងគឺដើមរុក្ខជាតិក៏បានដុះចេញពីកន្លែងហ្នឹងមែនបងប្អូនហើយនៅពេលដែលកូនស្រីគាត់ជំទង់នៅពេលដែលគាត់បាននិយាយពីប្រវត្តិរឿងរបស់ឪពុកគាត់ប្រាប់ទៅតាណាប្រាប់ទៅតាដែលអ្នកដែលមានយុស័កអ្នកដែលមានមុខមាត់នៅក្នុងសង្គមហ្នឹងគឺធ្វើឲ្យពុកគាត់ក្តុកក្តួលខ្លាំងមែនតែនដែលគាត់គិតថាគាត់មិនគួរណាគិតតែពីរឿងទ្រព្យសម្បត្តិគាត់មិនគួរណាគិតតែអំពីរឿងគេហៅថាភាពមានបានណាតែការស្លាប់ទៅគឺគ្មានយកអីទៅបានទេគឺគាត់ស្ដាយមនុស្សល្អគាត់ស្ដាយមនុស្សដែលចេះមើលថែកូនគាត់ហើយនៅពេលដែលដឹងថាខ្លួនឈឺខ្លួនស្លាប់គឺអត់ឲ្យកូនអត់ឲ្យប្រពន្ធលំបាកជាមួយខ្លួនទេឲ្យប្រពន្ធហ្នឹងរត់មករកឪពុកម្ដាយនាំកូនស្រីមកដើម្បីឲ្យមានអនាគតគឺអស្ចារ្យខ្លាំងមែនតើពេលហ្នឹងនាងជាកូនស្រីនេះគឺមានវ័យជំទង់ក៏បានទៅកន្លែងដែលឪពុកនាងចាំក៏បានទៅកន្លែងឪពុកហ្នឹងឯង
បានទៅកន្លែងឪពុកគឺពេលដែលទៅដល់គឺឃើញដើមឈើមួយដោះចេញពីកន្លែងហ្នឹងមែនកន្លែងដែលបានគេហៅមានរណ្ដៅមួយល្មមដែលបរិសុទ្ធហ្នឹងគាត់បានជីកឯណាគាត់បានជីកសម្រាប់ខ្លួនគាត់នៅពេលដែលគាត់ដេកស្លាប់ទៅគឺគាត់ឃើញដើមឈើដោះចេញពីរណ្ដៅហ្នឹងហ្មងគឺគាត់សន្មត់ថាដើមឈើនោះគឺជាឪពុកខ្ញុំអញ្ចឹងណាគឺជាឪពុកខ្ញុំហើយដើមឈើនោះកាលបើបានឃើញនាងចំតុងហ្នឹងគឺហាក់បីដូចជាមានភាពរស់រវើកដូចជាមានកាយវិការតបតនឹងការត្រេកអរអញ្ចឹងឯងបងប្អូនហើយនៅលើដើមឈើនោះគឺមានសត្វស្លាបច្រើនមែនទែនស្រែកកងរំពងអឿងកងវាហាក់បីដូចជាដើមឈើនោះមានវិញ្ញាណណាបងប្អូនអញ្ចឹងនាងដែលជាកូនហ្នឹងតែងតែមកដេកមកលេងអញ្ចឹងទៅធ្វើឲ្យឪពុកហ្នឹងបានធ្វើផ្លូវស្ការព្រៃយ៉ាងស្អាតដើម្បីសម្រាប់ពួកគាត់ចូលមកជ្រកកោនហើយចូលមកគេហៅថាចូលមកសម្រាកលំហែកាយនៅក្រោមដើមឈើដែលជាខ្មោចឪពុកគាត់ហ្នឹងណាដែលបានដេកស្លាប់នៅកន្លែងហ្នឹងហើយបានដុះទៅជាដើមឈើអញ្ចឹងទៅអានេះជារឿងព្រេងបុរាណមួយដែលទាក់ទិនជាមួយនឹងអសរឡាតាំងគឺជាព្រេងរឿងរបស់ក្រិចជាព្រេងរឿងប្រទេសក្រិចទេដែលខ្ញុំបានស្រាវជ្រាវមើលហើយសាច់រឿងនេះគឺគេចង់អប់រំយើងល្អណាយើងជាប្តីយើងប្រៀបបានដូចជាឪពុកចឹងឯងហើយយើងបដោតអ្វីដែលខ្លាំងជាងគេយើងជាមេគ្រួសារយើងជាអ្នករឹងមាំដូចដើមឈើចឹងឯងណាគឺរឹងមាំធំទៅគឺបែកមេឃកាន់តែខ្លាំងចាក់ឫសកាន់តែជ្រៅអញ្ចឹងជីវិតគ្រួសារមួយមិនមែនធ្វើតែឯងបានទេបើមិនមានមេគ្រួសារមិនមានមេផ្ទះសហការគ្នាទេហើយមិនមានគំនិតនៃការច្នៃប្រឌិតល្អទេអញ្ចឹងជីវិតគ្រួសារហ្នឹងគឺវាទៅរបៀបបែបរបៀបហ្នឹងដែរគេហៅថាជីវិតទៅតាមជីវិតណាយើងមើលតួអង្គស្រាប់ដូចជាបរោះមនុស្សព្រៃហ្នឹងឯងនៅពេលដែលគាត់ដឹងតែគាត់ឈឺគាត់គ្មានថ្នាំសង្កូវគាត់ត្រូវតែស្លាប់អញ្ចឹងគាត់មិនអោយប្រពន្ធគាត់ស្លាប់ជាមួយគាត់ទេហើយក៏គាត់មិនអោយកូនស្រីរបស់គាត់ស្លាប់ជាមួយគាត់ដែរប្រសិនបើគាត់ទុកឲ្យប្រពន្ធគាត់នៅជាមួយគាត់កូនស្រីនៅជាមួយប្រពន្ធច្បាស់ណាស់ច្បាស់ជាសត្វស៊ីអញ្ចឹងដោយសារដែលប្រពន្ធនៅកូននៅហ្នឹងគឺរស់ដោយសារកម្លាំងគាត់អញ្ចឹងបើកាលណាកម្លាំងគាត់ធ្លាក់ហើយគឺគាត់មិនអាចចិញ្ចឹមកូនបានគាត់ឲ្យប្រពន្ធនិងកូនហ្នឹងគឺត្រឡប់ទៅជួបឪពុកម្ដាយវិញដើម្បីបំពេញគេហៅថាតួនាទីជាម្ដាយហើយនឹងរកអនាគតឲ្យកូនស្រីឃើញទេបងប្អូនឃើញទេអញ្ចឹងការសាប់របស់គាត់សាប់ចោលទៅចោះប៉ុន្តែគឺដើមឈើមួយដើមនេះគឺអត់ស្លាប់ទេគឺរស់នៅរាប់រយឆ្នាំបន្តទៀតអានេះសាច់រឿងនៃប្រទេសក្រិចនេះគឺអប់រំមកល្អមែនទែនបងប្អូនណាគឺខ្ញុំមើលរឿងហ្នឹងទៅគឺដូចជាសំណោះដែរសំណោះគេហៅថាកំសត់ណាខាងបរោះនោះគឺកំសត់មែនតែនតែហ្មងហើយនាងដែលជាកូននោះតែងតែមកអត់ដែលខានទេហើយនាងក៏មានជីវិតគេហៅថាមានគូសកលដែលមានឥស្សរយុសមានគូសកលហើយមានដល់តែចៅទៀតក៏នៅតែមកដើមឈើហ្នឹងដែរដើមឈើហ្នឹងទៅធំទៅកូននាងនោះតែងតែហៅថាដើមឈើជាតារបស់ខ្ញុំអញ្ចឹងទៅគេសម្គាល់ដើមឈើជាតារបស់ខ្ញុំតែងតែអោបដើមឈើតែងតែផ្ដោតសេចក្តីសុខជាមួយដើមឈើតែសុទ្ធតែដើមឈើដឹងដែរដើមឈើនោះខ្លាចតែជារុក្ខជាតិបាត់ទៅហើយអញ្ចឹងណាក៏ប៉ុន្តែអ្វីដែលល្អប្រសើរសម្រាប់ជីវិតនាងនោះគឺជារឿងមួយដែលគាត់ចាំមួយជីវិតថាឪពុកគាត់កើតជាដើមឈើឪពុកគាត់នៅតែជាអមតៈនៅក្នុងបេះដូងរបស់គាត់ជានិច្ចបាទអញ្ចឹងសូមអរគុណសូមជម្រាបលាពុកម៉ែបងប្អូនទាំងអស់គ្នាវីដេអូដូចមានតែប៉ុណ្្នឹងទេហើយខុសត្រូវយ៉ាងណាអធិស្ឋានផងអានេះជារឿងនិទានទេបងប្អូនជារឿងនិទានការអប់រំទេព្រោះអីសាច់រឿងនេះគឺខ្ញុំអានចូលប្រហែលជា30នាទីប៉ុន្តែខ្ញុំសង្ខេបទៅបានតែ15នាទី
វាល្មមនិងពុកម៉ែបងប្អូនអាចកាត់យល់បានគឺថាដើមឈើឪពុកខ្ញុំអញ្ចឹងសូមអរគុណសូមជម្រាបលាបាទជួបគ្នាវីដេអូក្រោយៗទៀតសង្ឃឹមថាពុកម៉ែបងប្អូនលោកពេញចិត្តនិងលោកសប្បាយនឹងជួយ Subscribe ឲ្យជាកម្លាំងចិត្តនិងជួយ Share ផងបាទសូមអរគុណសូមជម្រាបលាបាទ